មិត្តបានយកទៅតែជាបាភ្លាមភ្លាមមកបងប្រិមិត្តបាទហើយនេះបងប្រិមិត្តយើងមើលបាទនេះគឺជាម៉ូតូរបស់ជនរងគ្រោះគឺម៉ូតូអេកែអាចគ្រឿងដែលមានបំពាក់ផ្លាតឯកភ្នំពេញ 1A/5532 បាទភ្នំពេញ 1A/5532 បាទពីភ្នំពេញ 1A/5532 ហើយម៉ូតូរបស់នេះបាទយើងមើលហ្នឹងគឺរោងការកុសខាតបាទកាច់បាក់កាត់ប្រូខាងក្រោយអងខាងមុខអងបាទបាទគឺបាយបាក់តិចទីអងបាទកាច់ប្រូឯងបាទពីមិត្តនេះតោះបាទបានស្ទៀតមកនឹងគៀនផ្លូវតែម្ដងបាទប្រិមត្តហើយមិញនេះបាទម៉ូតូហ្នឹងគឺនៅកណ្ដាលផ្លូវបាទគឺបុកនៅកណ្ដាលផ្លូវក៏បានស្ទៀតមកគៀនផ្លូវវិញបាទប្រិមត្តបាទហើយហើយការនេះក៏បានបង្កការភ្ញាក់ផ្អើលរបស់បងប្អូនប្រជាពលរដ្ឋបាទតែធ្វើដំណើរឆ្លងកាត់បាទនៅទីតាំងកន្លែងកាត់ឯងផងដែរបាទហើយចំណែកម្ចាស់ឡានគាត់អត់បានតាទេគាត់នៅរួមចាំដើម្បីជួយការដោះស្រាយជូនបាទភាគីបាទជនរងគ្រោះបាទហើយសារតែជនរងគ្រោះបានយកទៅមន្ទីរពេទ្យបាទប្រិមត្តយកទៅមន្ទីរពេទ្យដើម្បីធ្វើការព្យាបាលបាទហើយបាទហើយសារតែគាត់រងរបួសជើងបាទហើយទីតាំងការហើយទីតាំងការហើយនេះគឺកើតឡើងនៅបណ្ដាលផ្លូវ A8នៅក្នុងបឹងកក់ស្ថិតនៅសង្កាត់ស្រាចកខណ្ឌដូនពេញអរិទ្ធនីភ្នំពេញតែម្ដងបាទហើយបានបងប្អូនបាទខាងសន្តិសុខនៅក្នុងបឹងកក់ក៏បានជួយចាក់តោងតាមខាងសមាជិកមូលដ្ឋានបាទដើម្បីឲ្យបញ្ចប់មកទីតាំងរាយការណ៍ផែនបាទបងប្អូនតែម្ដងបាទហើយយើងមកមើលបាទរថយន្តបាទម៉ាស៊ីនមួយគ្រឿងបាទតែបានប៉ះជាមួយម៉ូតូអេកែអូគ្រឿងបណ្ដាយគីខាងម៉ូតូរោងរបួសធ្ងន់បាទនេះប្រិមត្តនេះគឺជារថយន្តបាទម៉ាស៊ីនបាទមានបំពាក់ផ្លាតលេខបាទកាមេរ៉ាភូមិមិនបាទប្រិមត្ត02 2795បាទផ្លាតលេខកាមេរ៉ាភូមិមិន02 2795បាទបាទបងប្អូនម្ដងម្នាក់បាទហើយរថយន្តបាទគឺយើងមើលដូចជាมันមានត្រង់ចំណុចណាខូចខាតទេបងប្រិមិត្តតែសារតែខាងមុខសិតដៃសុតតែម្ដងបងប្រិមិត្តបាទគឺដៃសុតតែម្ដងបាទហើយមុនពេលចាំហើយក៏បានបងប្អូនជាប្រវត្តិក៏បានផ្ដល់ព័ត៌មានមកខំថាម៉ូតូគឺគាត់បើកបរដោយមានស្ថានភាពសង្កងបាទគឺបើកបានទៅនឹងផ្លូវកណ្ដាលផ្លូវបាទហើយក៏បានជ្រោទឹកបុកជាមួយរថយន្តតែធ្វើដំណើរច្រាស់ត្រឹសគ្នាបណ្ដាលឲ្យភីកីខាងម៉ូតូរងរបួសធ្ងន់បាក់ជើងត្រូវបានបញ្ជូនទៅមន្ទីរពេទ្យជាបាភ្លាមភ្លាមបាទប្រិមិត្តបាទបាទបងនៅក្នុងបឹងកក់បងនៅក្នុងបឹងកក់នៅផ្លូវ A8 បងហើយមកជារថយន្តម៉ាស៊ីនបាទសេរីទំនើបបាទមកគ្រឿងមានបំពាក់ផ្លាកលេខកាមេរ៉ាភូមិមិនបាទកាមេរ៉ាភូមិមិន02 2795បាទរថយន្តគឺมันមានរងការខកខានអីទេបងប្រិមត្តតែសារនៅផ្នែកខាងមុខសិតឯកសុតតែម្ដងបាទតែម្ចាស់ម៉ូតូវិញគឺរងរបួសធ្ងន់ព្រៃជើងបាទត្រូវបានបញ្ជូនទៅមន្ទីរពេទ្យហើយតែម៉ូតូក៏រងការខកខានយ៉ាងដំណំផងដែរបាទហើយម៉ូតូបាទនៅដួលនៅនឹងគៀនផ្លូវតែម្ដងបាទគឺមិនទាន់មានបាត
្នុងមូលដ្ឋានក៏ទាន់ចង់មកអាចទេបើប្រិមត្តបើក៏ទាន់ចង់មកដល់ទេបើមានតែវត្តមានបងបងខាងសន្តិសុខដែលនៅក្នុងបឹងកក់គាត់នៅកន្លែងការផែតមកបាទយើងមកកាយក៏ដោយសំខាន់ថាពួកគាត់មានទំនួលខុសត្រូវរបស់ជាស្រ័យទៅពេលអញ្ចឹងយើងខាងបងតោះស្រ័យជួនបាច់គេខាងម៉ូតូយ៉ាងម៉េចណាបងអញ្ចឹងសមាគមគាត់នឹងប្រាប់យើងធ្វើការដោះស្រ័យយ៉ាងម៉េចអញ្ចឹងមិនម៉េចធ្វើការជាមួយគាត់ទៅអត់ទេអញ្ចឹងមិនស្អីនឹងត្រូវចុះខែផងហើយដល់ពេលខ្ញុំអត់ចង់អញ្ចឹងទេហើយមកជួបអញ្ចឹងខ្ញុំស្មានខ្ញុំចង់អញ្ចឹងអូននៅខែនេះគាត់នៅក្នុងពេញអឺខ្ញុំឥឡូវធ្វើការនៅពេញអមពើការនឹងពេកតែយើងអ្នកនៅខេត្តទេណាអឺស្ពៃសាយបងកាន់តែចរាចរណ៍បងចរាចរណ៍នៅក្នុងបឹងកក់រៀងម៉ូតូគាត់មានប៉ាក់បោដែលមានថាគឺសម្បត្តិបានប៉ាក់ចំនួនរថយន្តបាទហ្នឹងហើយបងគាត់និយាយថាពេលខ្លះកាលនេះមិនដែរយើងទៅចាំបឹងកក់ហ្នឹងគឺរោងរបស់ឈ្មោះជាយើងថាដល់ឡាយពេលដែលយើងបានប៉ាក់ពីរថលើប៉ាក់ពីគេបងតែមិនគឺអត់មកតែតែមកគឺបានជួយគេបានទេបងអញ្ចឹងមកគាត់ប៉ាគេទៅជួយយកទៅការប្រឡងមូលដោយសន្តិវិធីបាទគាត់ឲ្យស្អីហើយប្រិមត្តសន្តិជនមកហើយនេះម្ចាស់រថយន្តគាត់នៅទីតាំងការផែដើម្បីរងចាំសមត្ថកិច្ចបាទខាងមូលដ្ឋានក៏ចុះមកហើយទីតាំងបាទការផែបាទដើម្បីធ្វើការបងវិញបាទព្រមទាំងធ្វើការដោះស្រាយជួយទៅភាគីខាងបន្ទោបាទយើងពីយើងកសាងការនិយាយប្រាប់ទៅគេទៅមកហើយម្ចាស់រថយន្តគឺគាត់មិនបានទៅណាទេគាត់នៅរួមចាំដោះស្រាយជួយទៅភាគីខាងបន្ទោបាទហើយប្រិមត្តយើងមកមើលម៉ូតូរបស់ជនរងគ្រោះបាទគឺជាម៉ូតូបាទ XR បាទគ្រាប់ខ្មៅមួយគ្រឿងបាទហើយមានប្រាក់ប្លាលេខតែម្ដងបាទកងអូនទៅពេលវត្តជនបាទក្នុងពេញស្រ័យមួយតាមមើលទៅម៉ូតូបងជនរួយ5532បាទក្នុងពេញទៅខ្លាសម៉ូតូបាទលឿនទេបងមើល32បាទតែម៉ូតូនេះគឺម៉ូតូក៏រងការខំខាត់បាទគឺបាក់កាត់តំបូងក្រោយហងហើយកាត់តំបូងកាត់តំបូងមុខទៀតបាទហើយនេះគុំទៀតគឺជាវាបាទវាខំម៉ូតូទេបាទអូនេះមកប្រិមត្តនេះវាគុំបាទសម័យថាប្រាំងមុខក៏វាផងនេះដល់ប្រិមត្តបាទចឹងការបើកបោលបឿនក៏មិនជឿដែរប្រិមត្តគឺបើកលឿនមែនតើបាទហើយសំណាងមែនតើឡានគឺមិនលឿនបាទគឺបើកម៉ូម៉ូនេះប្រសិនឡានលឿនទៀតអាចអាចនឹងអាចនឹងបាត់បងជីវកថាបានណាបាទប្រិមត្តបាទអញ្ចឹងសូមសំណូមពរបងប្អូនពុកម៉ែពេលធ្វើដំណើរទៅណាមកណាបាទសូមមេត្តាបើកបរប្រុងប្រយ័ត្នបន្តិចបាទនឹងចូលរួមក្រុមច្បាប់ចរាចរណ៍ទាំងអស់គ្នាបាទមកហូបគ្រឿងសង្វឹងសូមមេត្តាកម្បាំងខបាទដើម្បីការពារអាយុជីវិតខ្លួនឯងនិងអ្នកដទៃផងដែរបាទហើយសូមបញ្ជាក់ទីតាំងហេតុការណ៍នេះគឺកើតឡើងនៅក្នុងទឹកដីបឹងកក់បាទស្ថិតនៅបណ្ដាយផ្លូវ58ក្នុងសង្កាត់ស្រាចកខណ្ឌដូនពេញរាជធានីភ្នំពេញតែម្ដងបាទហើយការចរចាគ្នាយ៉ាងម៉េចយ៉ាងណាមានរួមចាំខាងសមត្ថកិច្ច
មូលដ្ឋាននិងជំនាញចរាចរជើងគោកគាត់ចង់មកដល់អាជីវកម្មកាន់ហេតដើម្បីធ្វើការវាស់វែងបាទនឹងយកម៉ូតូរបស់ជនក្នុងគ្រួបាទព្រមទាំងរថយន្តជាគីម្ខាងទៀតយកទៅរក្សាទុកនៅការិយាល័យចរាចរជើងគោកដើម្បីធ្វើការដោះស្រាយគ្នានៅពេលក្រោយបាទបាទគណៈប្រិមត្តទស្សនិកជនមកគណៈពេលនេះខ្ញុំសូមធ្វើការបញ្ចប់ផ្លាយត្រឹមនេះរាល់ពាក្យសម្ដីដ៏សមរម្យសូមមេត្តាខន្តីអភ័យទោសផងដែរនេះគ្រាន់តែជាព័ត៌មានបឋមមួយហើយយើងខ្ញុំទទួលបាននៅទីតាំង